Are clingy and somewhat controlling women a red flag? She's clingy. Clingy Clingy ពាក្យមួយនេះមានឋានៈពាក្យជាគុណនាមហើយវាមានន័យថាដែលតែងតែតាមឬចូលចិត្តនៅក្បែរនរណាម្នាក់ដែលពិសេសខ្លាំងដូចជាឪពុកម្ដាយឬដៃគូស្នេហាជាដើមដើម្បីទទួលបានសេចក្តីស្រឡាញ់ការថ្នាក់ថ្នមការផ្ដោតអារម្មណ៍ឬការការពារបើសិនជាយើងចង់និយាយថានរណាម្នាក់គឺ clingy នោះយើងចង់មានន័យថាម្នាក់នោះគឺតាមគេស្អិតដូចតកែឧទាហរណ៍ She shows her love for me by being clingy. She shows her love for me by being clingy. មានន័យថានាងបង្ហាញសេចក្តីស្រឡាញ់ចំពោះខ្ញុំដោយការចូលចិត្តនៅក្បែរឬការតាមខ្ញុំស្អិតដូចតកែឧទាហរណ៍មួយទៀត Don't be too clingy or else they'll lose interest in you. Don't be too clingy or else they'll lose interest in you. មានន័យថាកុំតាមគេស្អិតពេកប្រយ័ត្នគេអស់អារម្មណ៍លើអ្នកឯង